ឃើញគេដាក់មានបូជាសពអ្នកខ្លះសរសើរថាអូយមាននេះខ្ពស់ស្រឡះស្អាតហើយអាត្មាអត់ស្អាតជាមួយទេលោកអ្នកខ្លះសរសើរចិត្តដីនេះស្អាតអាត្មាក៏អត់ស្រឡាញ់ដែរដូចជាអត់តន់ចង់ស្លាប់ចង់ទៅរស់នៅតទៀតគិតសពសពទៅស្លាប់ទៅរស់នៅល្អជាជាងប៉ុន្តែរៀនក្នុងធម៌លោកថាយ៉ាងកញ្ចិសមុទយៈធម្មំសព្វតាំងនិរោធធម្មំរបស់អ្វីតកើតមានឡើងរបស់ទាំងនោះត្រូវទៅរលត់ទៅវិញជាធម្មតាអាយុមនុស្សក៏ត្រូវអស់ទៅជាធម្មតាសូម្បីផែនដីក៏មានអាយុដែរអញ្ចឹងយើងយល់ហើយថាមនុស្សមួយរូបហ្នឹងអានឹងអាត្មាមិនមែនបំភ័យទេណាញោមប៉ុន្តែវិភាគមើលមនុស្សមួយរោងហ្នឹងបើសិនជា100ឆ្នាំទៀតគេធ្វើបុណ្យនៅតំណឹងតើមនុស្សមួយរោងហ្នឹងដូរថ្មីអីអត់បើគេធ្វើបុណ្យ100ឆ្នាំទៀតនៅកន្លែងហ្នឹងប្រហែលជាដូរថ្មីអស់ហើយបើនៅទៅលោកទេសទេលោកអង្គផ្សេងដែរបើលោកហ្នឹងក៏គេដូរដែរបើដូច្នេះមនុស្សយើងមួយរោងនេះ100ឆ្នាំទៀតមិនដឹងថាមានប្រមាណអ្នកដែលនៅទេឲ្យចុះយើងទៅឯណាឥឡូវហ្នឹងខ្សែកយើងណា100ឆ្នាំទៀតទៅនៅកគេឥឡូវនេះខ្សែដៃយើងណា60ឆ្នាំអីទៀតទៅនៅដៃគេឥឡូវកវលយើងឈានយើងតិចទៀតទៅនៅតិចគេទៅនៅដៃគេទាំងអស់ហើយចុះយើងទៅណាទៅណាទៅនងទៅអាកន្លែងគេដុតចោលនឹងឯងបើមិនចឹងទេទីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយហ្នឹងណាញោមណា